នេះស្នាញ់លៀបស្នាញ់ឲ្យឃើញសាច់ត្រីឯនេះមកមកជាន់មើលទៅនេះលៀបមកទៀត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 ហ្នឹងទៀតទៀតរហូតនេះ បលុងបលុងបលុង នេះទៅ បលុងមិនមេបលុងអត់មានឆក់មានអីទេ ពេញលេងទៀតហើយថ្ងៃនេះបងថ្លៃចាប់បានត្រីបលូងមួយចិត្ត1គីឡូជាងយកទៅចំហុយដឹងអែមហើយហើយនេះសែអ្នកទាំងអស់គ្នាព្រោះចិញ្ចឹមនៅក្នុងបឹងនេះប្រវែងចិត្ត70ម៉ែត្រហើយអ្នកចាប់តើតែមានជំនាញក៏ដូចជាមានបច្ចេកទេសហើយត្រីទាំងអស់ដែលចិញ្ចឹមនេះអត់មានឆក់អត់មានអីទេចាប់ចេញពីទឹកដៃផ្ទាល់តែម្ដងហើយត្រូវការគ្នាពីរនាក់ក្នុងការលឹបទឹកចាប់ហើយយើងមានជាមួយនឹងអាស្បៃអញ្ចឹងទៅមងឲ្យគេដាក់អញ្ចឹងណា យើងទាញមកឡើងចាប់ដោយវិធីសាស្ត្រធម្មជាតិហើយត្រីមកមិនធម្មតាទេឡើងមូលតាល់តែម្ដងនិយាយពីឡានវិញអត់បុកអត់កាត់អត់ស្ងោដូរពណ៌ទេហើយត្រីនេះយកចំហុយអ្នកទាំងអស់គ្នាស្ងោជ្រក់ចំហុយអូចូលជាតិចូលតែម្ដងហើយចាប់បាននេះទឹកដៃមិនធម្មតាណាហើយជំនាញនេះជំនាញតបក់ត្រីឥឡូវមកចាប់បានត្រីទៀតជាតិចំយ៉ា ចឹងឲ្យលះបង់ជំនាញតបក់ត្រីមកចាប់ត្រីម្ដងឥឡូវខុសពីជំនាញបន្តិចទេប៉ុន្តែគ្រាន់តែចាប់ត្រីបានដូចគ្នាប៉ុន្តែអ្វីដែលសំខាន់ហ្នឹងត្រីធម្មជាតិអ្នកទាំងអស់គ្នាដឹងហើយថាត្រីធម្មជាតិយកទៅធ្វើអីឆ្ងាញ់ហើយបឹងអត់ទូចទេចិញ្ចឹមត្រីយូរចិត្តមួយឆ្នាំជាងដល់ថ្ងៃដែលត្រូវហូបចឹងទៅចុះមកចាប់មួយត្រីទក់ត្រីលូងត្រីអីមកកភ្លុះនៅក្នុងហ្នឹងមានត្រីច្រើនប្រភេទណាមិនមានតែមួយតែពីរអីទេហើយចាប់នេះគឺយើងចំណាយពេលចិត្តកន្លះម៉ោងដែរក្នុងការចាប់ពីព្រោះថា ចាប់បោះចាប់បោះតែម្ដងឲ្យជាប់បោះជាប់បោះហើយអ្នកដែលចាប់ហ្នឹងនៅក្នុងទឹកគឺអត់អាចឡើងមកលើគោកបានទេមានតែអ្នកនៅលើគោកដូចខ្ញុំហ្នឹងអ្នកចាំទៅយកត្រីទទួលត្រីអញ្ចឹងណាហើយនៅរស់ល្វើកនេះអានេះខាងមកដង្ហើមមកដង្ហើមតែខ្យល់ហើយត្រីនេះអត់បានយូរពេលទេអញ្ចឹងយើងទៅយកវាទៅធ្វើហ្នឹងក៏គួរតែធ្វើឲ្យលឿនដែរបើមិនអញ្ចឹងអត់កើតទេឥឡូវរៀបចំហើយជាមួយនឹងការថតរួចហើយខ្ញុំចាប់ផ្ដើមឲ្យបងអូនថ្លៃគាត់ចាប់ផ្ដើមដើរចេញមកយកត្រីទៅផ្ទះហើយ ហើយត្រីហ្នឹងมันជៀសប្រផុតពីក្លែមទេពីព្រោះថាអ្នកស្រុកស្រែបើសិនជាគាត់បានត្រីធម្មជាតិចឹងយកទៅហូបជីវភាពក៏ល្អហើយសុខភាពក៏ល្អទៀតនិយាយវាដើរទៅគ្នាអាពីរហ្នឹងបើសុខភាពយើងវាអត់ល្អទេធ្វើការក៏វាមិនកើតកាយដែរអញ្ចឹងដីចការគាត់នេះធំមើលទៅមិនធម្មតាទេផោះប៉ាក្មេកគាត់ទិញបរិចរហូតដាំតែលឹកដាំដពៅចិញ្ចឹមត្រីនិយាយទៅរបរកសិកម្មសឹងលើគាត់ឯហ្នឹង ឥឡូវយើងមកមើលមកដល់កន្លែងចាក់ត្រីរាប់ឲ្យអ្នកទាំងអស់គ្នាមើលថាត្រីដែលប្រមូលក្នុងរយៈពេលកន្លះម៉ោងនេះបានប្រមាណនេះ7 4 5គីឡូដែរហ្នឹងយកមកចំហុយមកអេមនេះហូបបានមកពេលតម្រងហើយសល់អញ្ចឹងទៅយើងទុកស្អែកអញ្ចឹងណាហើយហូបបានដុតភ្លាមផ្អែមណាស់ត្រីស្រុកស្រែផ្អែមត្រជាក់ចិត្តហ្មងគាត់អាំងឆ្ងាញ់តែម្ដងណា។